ស្តីអ្នកនរគ្នាថ្ងៃនេះយើងចូលមេរៀនបន្តទៀតហើយតកតងនឹងវិធីប្រកបភាសាចិនកាលពីមេរៀនមុនគឺយើងបានរៀនអំពីស្រៈធំធំចំនួន3រួចទៅហើយគឺស្រៈអាស្រៈអហើយនិងស្រៈអឺថ្ងៃនេះយើងនឹងបន្តមេរៀនស្រៈធំចំនួន3បន្តទៀតគឺស្រៈអ៊ីស្រៈអ៊ូហើយនិងស្រៈអ៊ីអូខេណាទាំងអស់គ្នាអាចអានតាមខ្ញុំ第一课មេរៀនទី1汉语拼音វិធីប្រកបភាសាចិនអ៊ីមូស្រៈក្នុងភាសាចិននៅក្នុងភាសាចិនខ្ញុំបានបញ្ជាក់រួចហើយតកតងនឹងការបញ្ចេញសំឡេងគឺមានចំនួន4អញ្ចឹងអ្នកគ្នានៅពេលអានគឺត្រូវបញ្ចេញសំឡេងតាមគំនូសនៅខាងលើនេះអញ្ចឹងអាចអានតាមខ្ញុំទាំងអស់គ្នាអ៊ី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 អាវស្រៈអ៊ូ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 ខ្មៅចំពោះបន្ទាត់ក្រហមនេះគឺស្រៈអ៊ីអ្នកនរគ្នានៅពេលអានត្រូវធ្វើមាត់មូលអូខេអ៊ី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 ត្រីអញ្ចឹងក្នុងស្រៈចំនួន3នេះអ្នកនរគ្នាត្រូវចំណាំថាតកតងស្រៈអ៊ីនៅពេលដែលព្យញ្ជនៈបូកស្រៈស្រៈអ៊ីបូកនឹងព្យញ្ជនៈអ៊ីបូកនឹងស្រៈអ៊ីគឺយើងនៅតែអានអ៊ីដដែរអ៊ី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 តកតងស្រៈអ៊ូក៏ដូចគ្នានៅពេលដែលព្យញ្ជនៈបូកស្រៈក៏យើងនៅតែអានអ៊ូដដែរអត់អាចអានអីផ្សេងទេណាអ៊ូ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 តកតងនឹងស្រៈអ៊ឺមាត់មូលយើងត្រូវចំណាំថានៅពេលដែលព្យញ្ជនៈបូកស្រៈគឺអត់មានសញ្ញាចុច2ទៀតទេយើងត្រូវចំណាំថាតកតងនឹងស្រៈអ៊ីគឺនៅពេលដែលតកតងនឹងស្រៈអ៊ីមាត់មូលយើងត្រូវចំណាំថានៅពេលព្យញ្ជនៈបូកស្រៈគឺมันមានចុច2ទៀតទេអញ្ចឹងអ្នកនរគ្នាត្រូវចំណាំឃើញស្រៈអ៊ីបូកស្រៈអ៊ីតិចច្រឡំអានអីផ្សេងណាត្រឹមតែអានថាអ៊ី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 អូខេសង្ឃឹមថាស្រៈចំនួន3ហើយនឹងការណូតចំណាំទាំង3ហ្នឹងអ្នកនរគ្នាអាចណូតទុកហើយបន្តទៅមេរៀនខាងមុខអ្នកនរគ្នាកាន់តែនឹងយល់បន្ថែមទៀតអរគុណ។